សួស្តីអ្នកនរគ្នាចឹងវីដេអូថ្មីថ្ងៃនេះខ្ញុំនឹងបង្ហាញតកតងជាមួយនឹងអឺ database factory ចឹងនៅក្នុងហ្នឹងវីដេអូមុនយើងបានរៀនតកតងជាមួយនឹងការបើក login register ហើយនឹងតកតងជាមួយនឹងការ convert laravel mix ទៅជា laravel with ហើយមុននឹងទៀតយើងរៀនតកតងជាមួយនឹងការ set up database ចឹងនៅក្នុងហ្នឹងយើង អ uh, ឺដ ầu ត្រឡប់មកវិញគឺយើងធ្វើការជាមួយនឹង database ទៀតមុនយើងចាប់ដើមអឺធ្វើតកតងជាមួយនឹង cloud អញ្ចឹងនៅក្នុងហ្នឹងយើងធ្វើការ data ដើម្បី test ឧទាហរណ៍ដបងយើងអត់ដល់ main form ដើម្បី submit នេះទេអត់ដល់ main form ដើម្បីឲ្យយើង submit data ទៅ database យើងទេអញ្ចឹងយើងធ្វើការ sample data ដើម្បីយកមក test ឧទាហរណ៍ថាយើងអាចទេញយក data មកហើយ យើងអាច insert ចូលទៅក្នុង database យើងអញ្ចឹងតំបងយើងត្រូវការ factory អញ្ចឹង factory វាអាចឲ្យយើង generate ជា sample data manual fake data ទៅក្នុង database ឬក៏មួយទៀតយើងប្រើ seeder seeder គឺយើង insert ខ្លួនឯងហ្មងមានន័យថាយើងចង់ដាក់ data ឲ្យគេខ្លះយើងធ្វើការ insert ខ្លួនឯងប៉ុន្តែ factory គឺយើង generate random data យើងអត់ដឹងថា data ហ្នឹង data ឯគេ ប៉ុន្តែយើងអឺឲ្យវាជិនរ៉េតប្រហែលក៏បានដែរយើងមាន class factory របស់វាហ្នឹងគឺយើងអាចជិនរ៉េតច្រើនបានអញ្ចឹងនៅក្នុងហ្នឹងយើងយើងទៅមើលតេតតងជាមួយនឹង database របស់យើងលើកមុនវិញអញ្ចឹងនៅក្នុងហ្នឹងខ្ញុំមាន model របស់ខ្ញុំមួយគឺ model pho អូខេអញ្ចឹង pho ហ្នឹងខ្ញុំដាក់ខ្ញុំមិនហើយខ្ញុំប្រើ factory នៅក្នុងហ្នឹងហើយខ្ញុំដាក់ use factory ចឹងនៅក្នុងហ្នឹងយើងមាន migration របស់យើងមួយទៀតគឺយើងមាន migration ដែលមាន field នៅក្នុងក្នុង title content នៅក្នុងហ្នឹងចឹងទៅចឹងនៅក្នុងហ្នឹងយើងដាក់តែប៉ុណ្្នឹងក៏បានហើយយើងឬក៏ចង់ថែម field ឯទៀតក៏បានដែរចឹងនៅក្នុងហ្នឹងខ្ញុំនឹងធ្វើការ migrate database របស់ខ្ញុំឬក៏យើងអាចមានបើសិនជាលឹកមុនយើងធ្វើការ run ហើយហើយអូខេយើង run migration របស់យើង ហើយមុនយើងអាចរันម្ដងទៀតក៏បាន PHP artisan migrate បន្តមកទៀតដោយសារយើង migrate ហើយហើយនេះនៅក្នុងនេះដែរដោយសារអឺ Laravel របស់ខ្ញុំ version 9. យើងទៅមើលនៅក្នុងនេះ9.20ឬក៏21អញ្ចឹងនៅក្នុងហ្នឹងគឺយើងមើលគឺ9.21អញ្ចឹងគឺ terminal របស់យើងនេះគឺអាអឺ command <com> line របស់ Laravel របស់យើងវា update វាមាន UI ថ្មីមានគេទៅ update interface របស់វាថ្មីពេលយើង run មកវាប្លែកពីមុនរបស់ version 29.19ឬក៏អីវាអត់មានហ្នឹងឯងអូខេតោះអញ្ចឹងនៅក្នុងដែរយើងអាចបើកជា factory បាន factory ហ្នឹងយើងអាចបើកបានពីររបៀបទីមួយគឺយើងអាចបើកនៅពេលដែលយើងបើក model របស់យើងយើង run PHP artisan make model អត់ដែលថាយើងមាន model អីគេផុសអីជាងចុះបន្ទាប់មកទៀតនៅពេលដែលយើងបង្កើតយើងបង្កើត migration យើងដាក់ -m មកបន្ទាប់មកទៀតនៅពេលដែលយើងចង់បាន factory យើងដាក់ -f ជាងមកអញ្ចឹងវានឹង generate ជា factory មួយទៀតឲ្យយើងប៉ុន្តែនៅក្នុងនេះដោយសារខ្ញុំបង្កើត model ហើយអញ្ចឹងដើម្បីបង្កើត factory ខ្ញុំអាចរ៉ាន់ជាងបានទៀតទេពួកឯងរ៉ាន់ទៅវាប្រាប់ថា model របស់យើងនឹងបានបង្កើតហើយអញ្ចឹងដើម្បីបង្កើត factory បានខ្ញុំមាន command មួយទៀតដើម្បីអាច create ប៉ុន្តែនៅក្នុងហ្នឹងបើសិនជាអ្នកទាំងអស់គ្នាអត់មាន model phos ទេឬក៏ចង់បង្កើត model អីផ្សេងទៀតគឺយើងដាក់ប៉ុណ្ណឹងមកវានឹងបង្កើត migration ឲ្យយើងមួយនេះ file migration ហើយនឹង phos model ឡើងមួយហើយនឹង factory របស់យើងដែលវានឹង generate នៅក្នុងនេះ folder factory phos factory របស់យើងហ្នឹងអូខេអញ្ចឹងនៅក្នុងនេះខ្ញុំនឹងធ្វើការលុបអានេះសាទលុបចោលសិនព្រោះឯក្នុងនេះខ្ញុំបានដាក់ factory ន uh, right, uh, ៅក្នុងខ្ញុំបានបង្កើតហើយអញ្ចឹងខ្ញុំអាចលុបอันនេះមកហើយខ្ញុំនឹងបង្កើត factory ឲ្យគ្នាយើងមើលឬក៏មួយទៀតខ្ញុំលុបអឺ okay ខ្ញុំលុប pose model មួយទៀតចុះអញ្ចឹងខ្ញុំនឹង generate 12ឯងគឺ generate អឺ model line នៅ factory អញ្ចឹងនៅក្នុងនឹងខ្ញុំអាច run ជីមក model pose បន្តមកទៀត -f អញ្ចឹងខ្ញុំអត់យក migration ទេដោយសារ migration ខ្ញុំមានហើយហើយ okay ខ្ញុំ enter មក ទាំងនៅក្នុងវាធ្វើការបង្កើត file 2គឺ model របស់យើងហើយនៅក្នុង factory បើសិនជាយើងដកដាក់ដកឲ្យមួយទៀតវានឹងចេញនេះមួយទៀតចេញ migration របស់យើងមួយទៀតអូខេអញ្ចឹងពេលបានប៉ុណ្្នឹងហើយយើងទៅមើលនៅក្នុង folder factory របស់យើងវានឹង generate file ឲ្យយើងមួយដែរគឺ database factory ខ្ញុំទីនេះច្រើនបន្តិចអូខេយើងឃើញ phos factory ដែរអញ្ចឹងនៅក្នុង phos factory ហ្នឹងគឺយើងអាចធ្វើការ insert មែនហើយយើងអាចធ្វើការ insert អឺយើងចង់បាន fake fake data ឲ្យគេខ្លះទៅហើយនៅក្នុងហ្នឹងគឺយើងមាន field ប៉ុន្មាននៅក្នុង migration យើងយើងទៅមើលមកខ្ញុំមាន title content ហើយនិង timestamp ប៉ុន្តែនេះគឺ auto យើងអាចឲ្យវា generate ខ្លួនឯងក៏បានដែរអញ្ចឹងនៅក្នុងខ្ញុំចង់បាន2គឺ title ហើយនិង content ពួកឯង ID គឺ automatic be increase 1មួយរហូតឲ្យយើងអញ្ចឹងយើង ចង់បាន title យើងដាក់ title មក title បន្ទាប់មកទៀតយើងหา factory factory uh fake អីគេ uh title ឬអីចឹងចុះអូខេអញ្ចឹងប៉ុណ្ណឹងមកបន្ទាប់មកទៀតនៅពេលនឹង content របស់យើងយើងចង់បានអីគេខ្ញុំចង់បាន fake ទៀត fake okay គ <hh> okay. <small> right? <tr> ឺ fake real tech ចុះអូខេនៅក្នុងវាមានច្រើនវាមាន tech ឬមានឯងយ៉ាងបន្ត اي ខ្ញុំចង់បាន real tech យើងឲ្យមកយើងអាច real tech ឬក៏ tech ធម្មតាក៏បានខ្ញុំដាក់ tech ក៏បានហ្នឹងអញ្ចឹងអានេះវា200អញ្ចឹងខ្ញុំយក real tech ទៅបានញ៉ាំច្រើនបន្តិចអូខេតោះអញ្ចឹងពេលបានប៉ុណ្ណឹងមកគឺយើងអាចរ៉ាន់បានហើយអញ្ចឹងមាននេះនៅក្នុងហ្នឹងគឺការរ៉ាន់ factory យើងអាច how factory នឹង marathon កបានឬក៏មួយទៀតយើងមានជំរើសមួយទៀតគឺយើងចូលទៅក្នុង command line ឬក៏ terminal របស់ laravel មកអ្នកនរគ្នាអាចរ៉ាន់ php អូខេ php artisan tinker អូខេអញ្ចឹងខ្ញុំរ៉ាន់ប៉ុណ្្នឹងមកវាចូលក្នុងនេះអញ្ចឹងនៅក្នុងយើងអាច execute model how model មក execute ឬក៏អីបានដែរអញ្ចឹងនៅក្នុងហ្នឹងយើងអាចធ្វើការអឺ run បាននៅក្នុងហ្នឹងខ្ញុំអាច run ថា app យើងហៅ app ចឹងមក model អីគេ phos .2 ចឹងមក factory បន្តមកទៀតនៅក្នុងហ្នឹងយើងចង់ធ្វើឲ្យគេយើងចង់ execute ប្រហែល create ប្រហែលនៅទីហើយយើងចង់នៅក្នុងពេលយើងដាក់ factory ចឹងបើមិនដូច្នេះយើងចង់ create ប្រហែលយើងអាចដាក់ count ចេះមកមានន័យថា count man នរទីហ so ើយចង់បាន10សិនចោះកុំឲ្យខើញចរានពេកអញ្ចឹងបន្តមកទៀតយើងហៅ create ម okay. ក so create អូខេអញ្ចឹងខ្ញុំរันអាហ្នឹងទៅវានឹងធ្វើការ create ឲ្យខ្ញុំហើយអូខេអញ្ចឹងនៅក្នុងនេះអឺ data too long អូខេអញ្ចឹងនៅក្នុងហ្នឹងគឺយើងពេលចេញមកអញ្ចឹងដោយសារនេះក្រុមរបស់យើងទៅខ្លះតិចរបស់យើងវាតិចពេកយើងចូលទៅមើលនៅក្នុងនេះ ថាខ្ញុំបានដោហើយនៅក្នុង app service provider អូខេ191ខ្ញុំដោហើយហើយអញ្ចឹងនៅក្នុងនឹងអូខេខ្ញុំអាចអឺដោខ្លိုင်းនេះខ្ញុំដាក់តែ text ធម្មតាសិនមកក៏បានដែរអូខេតោះបន្តទៀតយើងទៅរันម្ដងទៀតអូខេយើង execute access ចេញពី tinkers and មកយើង run php artisan tinker ចាំចឹងបន្តមកទៀតយើងអាចរ៉ាន់ model create ម្ដងទៀតអូខេចឹងវាអាចរ៉ាន់បានមក10ហើយមិនដោយសារ pitch នេះវាងវិញហើយរីល pitch នេះវាច្រើនពេកអញ្ចឹងដោយសារ content របស់យើងនេះខ្ញុំដាក់តែ191នៅពេលដែលយើង set នៅក្នុងនេះអញ្ចឹងយើងអាច increase នេះបានថា default string land របស់យើងប្រហែលអញ្ចឹងនៅក្នុងនឹងពេលដែលយើងដាក់ប៉ុណ្ណឹងគឺរ៉ាន់តើវានេះហើយវាចេញមកអញ្ចឹងយើងទៅ check មើលថាវា បច្ចុប្បន្នចូលនៅក្នុង data នេះរបស់យើងអត់ចូលនៅក្នុង database របស់យើងឬក៏អត់តោះតោះអញ្ចឹងនៅក្នុងហ្នឹងគឺយើងអាច check សិនមកដោយសារចាំវីដេអូក្រោយយើងធ្វើការទៀងយមនៅក្នុង model មកមកអូខេអញ្ចឹងខ្ញុំ so database មើលមួយសិនមកខ្ញុំចូល Laravel 9 អាស្លេចផ្កាយ from pop okay អញ្ចឹងនៅក្នុងនេះយើងមើខ្ញុំរ៉ាន់ម្ដងទៀតហើយឃើញស្រួលមើល okay អញ្ចឹងយើងឃើញមាន10 record 1 2 3 4 5 6 7 8 9 10អញ្ចឹងយើងត្រូវការរ៉ាន់ម្ដងវាបាន10 record ទៅទៀតហើយខ្ញុំចង់បានទៀតខ្ញុំធ្វើមិនខ្មិចខ្ញុំអាចរ៉ាន់ម្ដងទៀត okay វាចេញមិនដោយសារខ្ញុំអាសេសនៅក្នុង database okay អញ្ចឹងវាចេញមកហើយពេលយើងចូលទៅមើម្ដងទៀតគឺអាចបានហើយ okay ចឹងយើងអ दा दा। दा दा <as> ាចបិទពេលដែលនេះយើងបិទ database មកដោយប្រើ search tinker ហ្នឹងពេលដែលយើង run តទៅវាខ្ញុំបើក database នេះដែរវាអត់នៃហេវាចេញខ្ញុំដាក់ laravel 9ចឹងមក select ផ្កាយ from pop ខ្ញុំអាចវាចេញក្នុងនេះអឺប្រហែល okay មួយទៀត okay នេះ20 okay តោះ23 row អញ្ចឹងដោយសារនៅក្នុងនោះវា execute បានប្រហែលស្ទួនមួយគ្នាហ្នឹងបានវាចេញមកប៉ុណ្ណឹងឃើញអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញយើងថាយើងថ្មិចទៅអាចទាញយក data ចេញពីក្នុង database ហ្នឹងមកបង្ហាញឲ្យគេឃើញវិញអញ្ចឹងតបងខ្ញុំគ្រាន់ឲ្យគ្នាយើងនេះទេថ្មិចអាច run a factory នេះបានអញ្ចឹងតែបើ run តាមនេះហោះវាអត់បញ្ហាអីប៉ុន្តែនេះដោយសារខ្ញុំដាក់ໄຂពេក ចឹងខ្ញុំអាចដោចូលទៅក្នុងនេះ app service wider ខ្ញុំដោអា string land នេះក៏បានតែដោយសារខ្ញុំដាក់ទៅវានេះក្ឡៃពេកអញ្ចឹង insert ចូលទៅវា error មួយមក actual អញ្ចឹងវីដេអូក្រោយខ្ញុំអាចបង្ហាញតកតងជាមួយនឹងเอ่อ seeder ការ insert data manual មានណាយើងចង់បានពលមានរបស់យើងជាក់លាក់ឧទាហរណ៍ថា user របស់យើងយើងចង់បង្កើត user អញ្ចឹងយើងបើសិនជាយើង generate factory អាចបញ្ហា ប៉ុន្តែឧទាហរណ៍ពេល production មែនតេនយើងចង់បានអេកេយើងចង់បាន user យើងច្បាស់ដើម្បីយើងធ្វើការ login បានអញ្ចឹងយើងត្រូវការ insert អានេះនៅក្នុង seeder អញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញគ្នាយើងតាក់ទងជាមួយនឹងការប្រើប្រាស់ seeder អញ្ចឹងមានតែប៉ុណ្្នឹងវីដេអូតាក់ទងជាមួយនឹង factory ជួបគ្នានៅវីដេអូក្រោយទៀត